របស់សាលា PLA It is a real honor for me to stand before you today, not only as a teacher, but as someone who's had the privilege of watching these incredible students grow, learn and discover their potential. ជាការពិតណាស់ការអភិវឌ្ឍដែលមានលក្ខណៈពេញលេញនិងគ្រប់ជ្រុងជ្រោយនៃកុមារភាពរបស់កូនសិស្សនិងសិស្សត្រូវពឹងផ្អែកទាំងស្រុងពីសំណាក់សាលារៀនអ្នកអាណាព្យាបាលនិងបរិស្ថានរស់នៅប្រកបដោយការគាំទ្រនិងលើកទឹកចិត្តដល់ពួកគេបាទអញ្ចឹងជាធម្មជាតិនៅពេលដែលគាត់អាប់ទិវបញ្ញារបស់គាត់ឲ្យតែសារពាង្គកាយគាត់ធ្វើចលនាគឺគាត់នឹងមានបញ្ញាគាត់នឹងរៀនឆាប់ចេះតែបើគាត់នៅ passive អត់ធ្វើសកម្មភាពធ្វើឲ្យការរៀនសូត្ររបស់គាត់មកអត់សូវលឿនដែរ